ដាំរដូវវស្សាតែងតែជួបភាពអសកម្មជាងរដូវប្រាំងដោយសារទិន្នផលគុណភាពថយចុះព្រោះភ្លៀងធំបណ្ដាលឲ្យលិចទឹកធ្វើឲ្យដំណាំពិបាកលូតលាស់ឬត្រូវស្អុយងាយងាប់ដង្កូវជំងឺច្រើនប្រភេទកើតឡើងនិងបង្កអន្តរាយដូច្នេះទាមទារអ្នកដាំបន្លែក្នុងរដូវវស្សាត្រូវតែមានបទពិសោធន៍និងក្តាប់ជាប់បច្ចេកទេសថែទាំទើបដាំមកប្រសិទ្ធភាពខ្ពស់អ្នកខេត្តសុបកាំងកសិករដែលមានបទពិសោធន៍ច្រើនក្នុងការដាំដំណាំរដូវវស្សាតែងតែនាំមកប្រសិទ្ធភាពសេដ្ឋកិច្ចខ្ពស់លោកតាំងសាងនៅឃុំដៃតំស្រុកមេសៀងខេត្តសុបកាំងបានផ្សព្វផ្សាយនឹងរបរដាំដំណាំជាង30ឆ្នាំមកហើយគ្រួសារគាត់មានដីដាំដំណាំមួយកំកន្លះដាំដំណាំច្រើនប្រភេទផ្សេងផ្សេងគ្នាដូចជាម្ទេសខ្ទឹមស្លឹកនិងកុយឆាយដោយលេខ2ឆ្នាំមកនេះគាត់ដាំម្ទេសក្នុងរដូវវស្សាទោះជាដំណាំពិបាកដាំក្នុងរដូវវស្សាក្តីប៉ុន្តែដោយបទពិសោធន៍យូរឆ្នាំរបស់ខ្លួនលោកដាំម្ទេសសុទ្ធតែបានផលនេះជាដំណាំតែងតែលក់បានតម្លៃខ្ពស់ក្នុងរដូវវស្សាបើប្រៀបនឹងដំណាំផ្សេងផ្សេងពិសេសដាំម្ទេសក្នុងរដូវវស្សាលោកសុទ្ធតែប្រើកម្រាលកសិកម្មដើម្បីកាត់បន្ថយការប៉ះពាល់ពីភ្លៀងនិងមូសសញ្ញាដង្កូវជំងឺផ្សេងផ្សេងដាំវាយូរឆ្នាំមកហើយអាហ្នឹងទៅក្នុងខែវស្សាហ្នឹងធ្វើការដាំកុឆាយដាំខ្ទឹមដាំសាឡាត់ដាំម្ទេសហើយនេះខ្ញុំដាំម្ទេសហ្នឹងខ្ញុំដាំហ្នឹង2ឆ្នាំមកហើយ2ឆ្នាំទៅដាំហើយឆ្នាំនេះដាំនេះបាត់វាសល់ផងខ្ញុំនេះអាហ្នឹងក្នុងខែវស្សានេះម្ទេសណាហ្នឹងប្រមូលផលហ្នឹងយើងនិយាយទៅច្រើនថាបានថ្លៃជាងទៀងខែប៉ែបាត់វាសល់ផងយើងឃើញថាខែប្រសាហ្នឹងហងអស់រៀងខ្ពស់បន្តិចហើយដល់ហើយអាហ្នឹងយើងប្រើម៉ាងព្រូហើយបើហាមិនផាំងម៉ាងព្រូទៅហងឲ្យកាន់តែខ្ពស់ថែមទៀតតែនេះអាហ្នឹងវាចាញ់ទឹកក្នុងខែប្រសាហ្នឹងអាហាហ្នឹងភ្លៀងជន់ច្រហនវាហឹងព្រូម៉ាងព្រូទៅដល់ហើយមិនសូវជន់ទឹកអាហ្នឹងចឹងហើយបើហាយើងបើទៅហើយមួយទៀតបើយហោចមួយទៀតមិនហូតរងផងហើយមិនហាន់ដោះស្មៅផងកង្កោហ្នឹងក៏មិនមានមកចិត្តអីប្រមាណដែរព្រោះមានតិចតួចចឹងដំណាំហូបស្លឹកយើងអាចដាំបានចំឆ្នាំក៏ប៉ុន្តែមែនមានយើងច្រើនតែបែងបាត់រដូវកាលយើងដាំក្នុងខែភ្លៀងមែនមានដែលគេមានការដោះវិសោតច្រើនគេច្រើនតែដាំក្នុងខែភ្លៀងមកពេលខែភ្លៀងនោះលោកបានថ្លៃខែភ្លៀងវាពិបាកដាំប្រភេទដំណាំក៏វាសំខាន់ដែរប្រភេទដំណាំដូចជាដំណាំហូបស្លឹកក្នុងរដូវភ្លៀងយើងអាចដាំដូចដំណាំតន់ស្លឹកបានដំណាំជ្រើសយកដំណាំដែលមានស្លឹកឈោមានពេលវេលាខ្លីអានឹងគេជ្រើសយកប្រភេទដំណាំនោះវាអាចសមស្របបានក្នុងរដូវភ្លៀងហើយយកមកដាំក្នុងរដូវភ្លៀងអានឹងបានវាធានាហើយមួយទៀតបញ្ហាបច្ចេកទេសដាំក្នុងរដូវភ្លៀងនោះវាទាមទារខ្ពស់ជាងបើពេលដែលយើងដាំក្នុងរដូវក្តៅមកពីដាំក្នុងដៅភ្លៀងណាវាទៀមទៀររហូតតាំងពីពេលជ្រើសយកប្រភេទដំណាំយកមកដាំរបៀបធ្វើដីរបៀបថែទាំរបៀបប្រើប្រាស់ជីអានឹងត្រូវតែមានការដោះវិសោធន៍ច្រើនហើយត្រូវមានការក្តាប់បានបច្ចេកទេសម៉ត់ចត់អានឹងបានយើងដាំទៅវាធានាក្នុងដៅកដៅក្នុងដៅភ្លៀងបានពេលបណ្ដោះកូនបានពី4ដល់5ស្លឹកហើយលោករើសដើមដែលលូតលាស់ល្អមិនជ្រាបជំងឺយកទៅដាំមុនពេលដាក់ដើមពូជចុះដាំលោកបានវិនិច្ឆ័យដី
និងដាក់ជីទ្រាប់បាតឲ្យគ្រប់មុខជីចាំបាច់សម្រាប់ឲ្យដើមលូតលាស់ល្អក្នុងអំឡុងពេលលូតលាស់របស់ដើមលោកបានដាក់ជីតុល្យភាពរវាងជីអាសូតលិង្គនិងកាលីជាវាងដាក់ស្ទល់ជីអាសូតនិងធ្វើឲ្យដើមលូតលាស់មែកស្លឹកសុបទ្រុបងាយត្រូវរលំពេលមានភ្លៀងធំខ្យល់ខ្លាំងហើយក៏ងាយបង្កលក្ខណៈឲ្យដង្កូវជំងឺវាសម្រុកផងដែរដែលនេះយើងពីចាប់ដហមព្រោះនឹងមហោនហឹងពីមកខែ5ខែដល់ហល1ខែកន្លះអាហ្នឹងបញ្ជឹងតែយោទៅដាំបានហើយដាំនឹងហើយពីដហមតហូតនឹងពី70ថ្ងៃដល់75ថ្ងៃបានប្រមូលផលពេលដែលយើងរៀបចំយកមកដាំនោះយើងត្រូវតែស្រោចទឹកស្រោចទឹកឲ្យជោគតិចហើយពេលយកមកដាំបើសិនជាក្នុងដំណាក់កាលដំបូងមែនមានយើងក៏បីតែប្រើប្រាស់ជីបាតប្រាស់ជីបាតឲ្យវាគ្រប់គ្រាន់ពេលមែនមានយើងព្រោះកូនព្រោះកូនរួចហើយនោះធម្មតាបើសិនជាក្នុងដៅកណ្ដៅយើងព្រោះកូនពីព្រោះរហូតដល់15ថ្ងៃយើងអាចដល់យកមកដាំបានក្នុងដៅកណ្ដៅអានេះយើងឃើញថាកូនមិនដៅតូចយើងអាចដាំបានក្នុងដៅដាំប៉ុន្តែក្នុងដៅភ្លៀងគេមានបច្ចេកទេសផ្សេងគេធ្វើឲ្យយឺតតិចទុកកូនឲ្យចាស់តិចព្រោះកូននោះឲ្យវាវើលតិចឲ្យកូនធំបើយកមកដាំក្នុងដៅភ្លៀងវាអាចលូតលាស់ឆាប់ជាងហើយមើលទៀតរបៀបដាំក្នុងដៅភ្លៀងគេមានការដកវិសោធន៍ច្រើនគេដាំច្រើនតែដាំកម្រិតដាំនោះវាវើលជាងគេជៀសវាកុំឲ្យដាំយកខ្លាំងក្នុងដៅភ្លៀងបើសិនជាដាំវើលជាងតិចជាងគេថាវាស្ងួតស្លឹកជាងវាស្លាស់រោងជាងស្វីនោះវាតិចមានជំងឺតិចមានកោជាងយើងដាំក្នុងដៅភ្លៀងមែនក៏ប៉ុន្តែក្នុងពេលវេលាដាំនោះក៏វាត្រូវមានពេលណាក្តៅមានពេលណាភ្លៀងជួនណាគ្មានភ្លៀងដែរជាងហើយយើងត្រូវថែទាំយកចិត្តទុកដាក់ដំបូងនោះបើសិនជាគ្មានភ្លៀងយើងត្រូវស្រោចទឹកឲ្យវារក្សាសំណើមក្នុងដំណាក់ដំបូងយើងកុំស្រោចទឹកច្រើនក៏ប៉ុន្តែស្រោចច្រើនលើក្នុងមួយថ្ងៃធ្វើម៉េចជៀសវាងកុំឲ្យកូនស្វីកូនម្លែនោះវាស្លោកក្នុងដំណាក់ដំបូងក្នុងបច្ចេកទេសថែទាំលោកតាំងសាងតែងតែពិនិត្យដើមប្រទេសញឹកញាប់ដើម្បីឆាប់រកឃើញដង្កូវជំងឺហើយមានវិធានការបង្ការកំចាត់តាន់ពេលពិសេសគឺដាំក្នុងរដូវវស្សាដើមប្រទេសងាយនឹងត្រូវស្អុយផ្លែដោយសារជំងឺរលួយបង្កអន្តរាយដើមដែលត្រូវដង្កូវជំងឺវាសម្រុកលូតលាស់អន់ស្លឹកលឿងនិងធ្វើឲ្យស្អុយផ្លែជាហូរហែនាំឲ្យងាប់ដើមតាមលោកសាងដើម្បីដាំប្រទេសរដូវវស្សាសម្រេចបានទិន្នផលខ្ពស់គឺតាំងពីដើមរដូវត្រូវតែអនុវត្តបណ្ដាវិធានការចម្រុះដើម្បីកាត់បន្ថយការកកើតនិងរាលដាលរបស់ដង្កូវជំងឺពេលរកឃើញជំងឺគាត់បាញ់ថ្នាំបង្ការភ្លាមដើម្បីជៀសវាងឥទ្ធិពលដល់ទិន្នផលនិងប្រាក់ចំណេញតែហ្នឹងអាហ្នឹងគង់វាមានជំងឺທາງធឺដែរហើយនៅខាងលហែងហៅថាដៅហូងយ៉ាងលហាហើយលហែងអាបាទជីអញ្ចឹងអាហ្នឹងយើងមើលអាហ្នឹងយើងតោតាហៅថ្នាំយកហមហបចាត់វាព្យាបាលឲ្យវាដែរជំងឺហ្នឹងវាកាហត់មកវាមាននៅក្នុងស្លឹកក្នុងផ្លែហ្នឹងមានស្រាប់ហ្នឹងយើងមើលឃើញកន្លែងហ្នឹងយើងដឹងវាយើងធ្លាប់ដាំយើងដឹងអាហ្នឹងយើងទិញយកមកហបផាញ់ទៅឃុំដៃតាំជាភូមិភាគមួយក្នុងបណ្ដាភូមិភាគដែលមានប្រពៃណីដាំបន្លែខ្លាំងបំផុតរបស់ស្រុកមីសៀងមីមីមានបាត់ពិសោធន៍ច្រើនដើម្បីបបកម្មដំណាំនេះក្នុងរដូវវស្សាច្រើនឆ្នាំកន្លងឃុំតែងតែរក្សាផ្ទៃដីបន្លែក្នុងរដូវវស្សាប្រហែល300ហិកតាមានមីថាដកពិសោធន៍
ជំនាញខាងដាំដុះគេអាចនឹងគិតបានដូចថាតម្លៃណាដែលប្រប៉ាក់ដាំនៅពេលខែរដូវភ្លៀងហើយគេដកបិសោតបានគេហានដាំបងប្អូនដែលដាំខែភាសាហ្នឹងគឺថាបងប្អូនដែលមានដីផ្ទៃខ្ពស់ហើយបង្ហូតទឹកចោលយ៉ាងឆាប់រហ័សពេលភ្លៀងក៏អាចនឹងដាំខែភាសាយ៉ាងត្រូវហើយក្នុងខែភាសានេះគឺឃុំដៃតាំនេះគឺថាដាំជំនាញបំផាត់គឺថាកូឆាយហើយក៏ដាំបន្ទេសឆ្នាំ2019នេះខែភ្លៀងនេះគឺថាបន្ទេសបានឡើងថ្លៃយ៉ាងលុបលោហើយគឺថាគេផែប្រាំងបានតែ 20,000 ក្នុង1គីឡូគឺថាភ្លៀងចុះភ្លៀងបែបពេលបន្ទេសវាស្អុយវាខូចអស់ហ្នឹងហើយបានថ្លៃឡើងដល់ជិត 100,000 មួយគីឡូដើម្បីផ្លាស់ប្ដូរទម្លាប់ផលិតចាស់លើកកម្ពស់ការភ្ញាក់រលឹករបស់កសិករអំពីការចាំបាច់ត្រូវតែផលិតបន្លែសុវត្ថិភាពដាំក្នុងរោងសំណាញ់ផ្នែកកសិកម្មខេត្តស្ទឹងត្រែងបានជំនួយកសិករកសាងរោងសំណាញ់ទម្រង់ជំនួយកសិករធ្វើរោងសំណាញ់ដាំបន្លែបានផ្នែកកសិកម្មខេត្តស្ទឹងត្រែងផ្សព្វផ្សាយតាំងពីឆ្នាំ2010សម្ដៅលើកម្ពស់ទិន្នផលនិងគុណភាពបន្លែឆ្នាំ2019បងចាំអុកជាសមាជិកម្នាក់របស់ក្រុមសហការផលិតនៅភូមិដែងងារថងឃុំដែតាំបានអនុមន្ត្រីកសិកម្មស្រុកមេសៀងជំនួយថវិកាធ្វើរោងសំណាញ់600មេត្រការ៉េដើម្បីជំនាញខាងដាំបន្លែក្រោយពីដាំបាន3រដូវបន្លែរបស់គ្រួសារគាត់តែងតែលូតលាស់ល្អពិសេសគឺខ្ទឹមស្លឹកកាលដាំនៅកែវវាភ្លៀងមកវាមានមាត់ស្លឹកមាត់អីខ្លះខ្លះហើយបាននងញ៉ាលឿយហើយយើងយែវដើដើភ្លៀងហើយដើខ្យល់ហើយដើឆ្នាំកៅហើយដើជីទៀតក៏ដើច្រើនគ្រប់ធឺនោះដូចការខែភ្លៀងដាំនៅកែវយើងយែរបើហេងសួយបើហាគ្មានភ្លៀងតែយើងបានរៀងច្រើនតិចហើយបើនងញ៉ាលឿយតែយើងដាំតែចាំបាននឹងផឹងចាំហ្នឹងវាល្អបើបានលែងបានផលទៀតយ៉ាងខ្ទឹមនេះតែតំដាំទេកងដើកមិនទេយើងមូលផលបានជាង150ដុំដែរមួយដុំកាលហ្នឹងបាន60ពាន់ឥឡូវខ្ទឹមនេះឥឡូវដាំបានមួយទឹកមួយខែឡាអត់បានដកឥឡូវទៅដាំបន្លែក្នុងរោងសំណាញ់ជួយឲ្យបងអុកផលិតមានប្រសិទ្ធភាពក្នុងរដូវវស្សាហើយមានប្រភពចំណូលស្ថិរភាពទៀតផងអនុវត្តតាមទម្រង់នេះបន្លែរបស់គាត់ជៀសវាងបានស្ទឹកល្អិតជ្រៀតជ្រែកចូលបង្កអន្តរាយកាត់បន្ថយអធិពលពេលភ្លៀងធំនិងអាកាសធាតុអាក្រក់វិធីសាស្ត្រផលិតទាំងអស់តាំងពីធ្វើដីដាក់ជីរហូតដល់ប្រើថ្នាំការពាររុក្ខជាតិបានធានាសុវត្ថិភាពបើប្រៀបធៀបដាំធម្មតាលើផ្ទៃដីតែមួយគឺដាំតាមទម្រង់នេះបរិមាណផលបន្លែអាចកើនឡើងពី3-15%បរិមាណថ្នាំដង្កូវថយចុះពី4-5ដងបាញ់ក្នុងមួយរដូវតើមកឡាដាំខែភាសាធ្វើរងខ្ពស់អត់បានបានផលហើយយើងឡាធ្វើរងទៀតពុំបានផលទេហើយជីក៏វាគ្មានមានទៀតហើយថ្នាំអត់គ្មានក្នុងញ៉ាលើយគង់ឡោគ្មានមានប្រើថ្នាំបានក៏នៅកែវឡាបាយហើយយើងបាញ់ថ្នាំ3ថ្ងៃ4ថ្ងៃបាញ់ម្ដងនៅកែវមិនបាញ់កោស៊ីអស់នៅកែវហើយកងនៅញ៉ាលឿយយើងនិយាយវាដើរច្រើនគឺដល់10ថ្ងៃយើងឃើញកោបានយើងបាញ់ហើយអត់គ្មានកោយើងកាយើងមិនបាញ់ទេទោះបីដាំបន្លែក្នុងរដូវវស្សាតែងតែមានហានិភ័យច្រើន
ដោយសារភ្លៀងនិងមុខសញ្ញាអាសន្នជំងឺតែងតែវាសម្រុកច្រើនក្តីប៉ុន្តែដោយមានបទពិសោធន៍ហើយអនុវត្តល្អនៅភាគជឿនលឿននៃវិទ្យាសាស្ត្របច្ចេកទេសចូលក្នុងផលិតកម្មមានកសិករខេត្តស្រុកទាំងជំនះបានការរាំងស្ទះធានាទិន្នផលនិងប្រសិទ្ធភាពសេដ្ឋកិច្ចពិសេសចំពោះគ្រួសារដាំបន្លែក្នុងរោងសំណាញ់អាចទទួលបានផលខ្ពស់ជាងដំណាំខាងក្រៅគឺកាត់បន្ថយបានប្រាក់ចំណេញទិញថ្នាំការពាររុក្ខជាតិកាត់បន្ថយបានចំនួនជីហើយបរិមាណផលបន្លែក៏ខ្ពស់ជាងដាំតាមរបៀបចាស់ផងដែរនេះជាកត្តាសំខាន់ជួយឲ្យមីមីងស្ងប់ចិត្តដាំបន្លែក្នុងរដូវវស្សាដើម្បីបង្កើនប្រាក់ចំណូលលើកកម្ពស់ជីវភាពរស់នៅ